បងបងមកទៀតដែរចាថ្ងៃនេះមើល review ពីវីឡា A ចាជាមួយនឹង B បងបងម៉ូតនេះគឺ A ណាចានេះ A បងបងស្អាតទេអូចេញហើយ A នេះសាច់ផ្ទះ8គុណ15កន្លះហ្នឹងបងបងចាបន្ទប់គេង3បន្ទប់ទឹក4ចាកន្លែងទទួលភ្ញៀវ2ចាចំណតឡានចតបាន2គ្រឿងចាមានសោសួនមួយចំហៀងមានវេរ៉ង់ដាធំតលីមកមុខ3ម៉ែត្រគុណនឹង5ម៉ែត្រ ស្នប់បងប្អូនអ៊ំពូមីងចង់អង្គុយ relax ឡើងអីបានមកខ្ចីញ៉ៃណាបងបងចាខ្យល់ត្រជាក់ល្អណាស់បងបងអើយចាហើយទីតាំងរបស់យើងនេះនៅក្នុងទឹកដីពេញបងបងនៅជាយណាយើងនៅជាយតែក៏យើងនៅទឹកដីពេញដែរក៏យើងនៅជាយណាចាយើងនៅក្នុងខណ្ឌព្រែកព្នៅរាជធានីភ្នំពេញចាយើងមានផ្សារមានអីនៅក្នុងគម្រោងនឹងមិនមែននៅក្នុងគម្រោងអធិស្ឋានចាច្រឡំមាត់ នៅជាប់នឹងកម្រងបងបងមានផ្សារសាលារៀនមន្ទីរពេទ្យវត្តអារាមអានេះសិតផ្ទះគេនៅណាបងបងសិតផ្ទះភ្ញៀវយើងនៅហើយជាក់ស្ដែងភាគច្រើនភ្ញៀវដែលនៅក្នុងនេះភាគច្រើនគាត់ទិញបុកគ្រឹះបងបងគាត់ស្នុកកែកុនណាចាគាត់ទិញបុកគ្រឹះគាត់ចង់កែកុនចាទឹកអីចឹងទៅចង់ដូរក្រោចង់ដូរអីចឹងណានេះសិតផ្ទះភ្ញៀវនៅបងបងចាផ្ទះឃើញឃើញនេះណាអញ្ចឹងសម្រាប់បងបងអ៊ំពូមីងចាំមានតម្រូវការចាចង់បងរំលោះក៏បានចង់បងដាច់ក៏បានចាអញ្ជើញមកមើលណាចាលក្ខខណ្ឌបងរំលោះ បងបងឲ្យចង់រំលោះសុទ្ធក៏បានដែរឲ្យតែសិក្សាទៅជាប់ណាចាតែបើលក្ខខណ្ឌរបស់យើងយើងឲ្យតម្លាក់5%ចាប់ពី5%ឡើងទៅស្មើនឹង5000ជាងនៃតម្លៃផ្ទះណាចាអញ្ចឹងតម្លាក់ឲ្យបងបងអាចរំលោះបានរយៈពេលវែងចាមែនតើបងបងអាចរំលោះបានដល់25ឆ្នាំរំលោះជាមួយនឹងធនាគារណាបងបងចានិយាយទៅលក្ខខណ្ឌងាយស្រួលបងបងចង់រំលោះសុទ្ធក៏បានដែរឲ្យតែបងបងសិក្សាទៅជាប់ណាចា គេទៅលក្ខខណ្ឌកម្រងពិសេសឲ្យបងបងមើលផ្ទះមើលចាបងបងសម័យឥឡូវគឺនៅផ្ទះអមវីឡាតូលបងបងចាស្រួលនៅចាតែគេតែគេតែយើងតែយើងសំណងហាប់ណែនតាន់ល្អសំណងរៀបឥត20មានការ free កាត់ប្លង់រឹង100%ឲ្យទេកម្មសិទ្ធឲ្យណាបងបងចានឹងថែមសម្ភារៈក្នុងផ្ទះមួយចំនួនធំទៀតបងបងចាប់អារម្មណ៍អញ្ជើញមកមើលមកចាអូយស្អាតផងបងអើយជាបេះដូងចា អ្នកមានកម្រងចានៅមានផ្ទះនៅដើមឆ្នាំក្រោយចាឬក៏2ឆ្នាំក្រោយចាឬក៏6ខែក្រោយឬក៏3ខែក្រោយអីមកមើលមកបងបងចានេះសិតផ្ទះគ្នាយើងនៅនេះបងបងយើងច្រើនខ្លាំងមែនតើចាកែងនេះគឺចិត្តមកទទួលផ្ទះដែរនេះចាចិត្តមកហើយកែងនេះគឺចិត្តមកទទួលនេះអូយស្អាតណាស់បងបងអើយចាបងបងនៅផ្ទះវិឡាបែបនេះស្រួលនៅណាស់បងបងអើយនេះឃើញទេ ជាយក្រុងស្ងប់ស្ងាត់ស្រួលនៅស្រួលក្នុងការធ្វើដំណើរតែអត់ពិបាកក្នុងការទិញម្ហូបហូបអីទេចាំគឺមានផ្សារនៅក្បែរកម្រងចាបងបងចង់ដឹងថាមានផ្សារអត់ចូលមើលក្នុង page ខ្ញុំទៅខ្ញុំផុសផ្សារដែលនឹងខ្ញុំដើរទៅហ្នឹងណាចាផ្សារនៅក្បែរកម្រង100ម៉ែត្រអីទេចាអញ្ចឹងបងបងចាប់អារម្មណ៍chat ទៅ page ឬ call បានណាចា